ហើយមួយទៀតយុវជនគេសួរថាម៉េចធ្វើបនជាតិនេះជាតិមុខបានបនដែរសួរអញ្ចឹងណាអានឹងក៏ត្រូវតែយើងសិក្សាឲ្យបានដឹងដែរការចូលមកកាន់ព្រះសាសនានេះមិនមែនគ្រាន់តែត្រឹមតែចេះសូត្រសម្មាសម្ពុទ្ធសាសូត្រអញ្ចឹងហើយចប់ទេមិនមែនគ្រាន់តែខែជុំគេទៅវត្តគេទៅចូលឆ្នាំទៅវត្តគេទៅគេដាក់បាតលោកដាក់គេទៅប៉ុន្តែអត់ស្វែងយល់អត់សិក្សាអាហ្នឹងគឺអត់បានស្គាល់ពុទ្ធសាសនាទេមិនថានៅដល់ពុទ្ធសាសនាដែលមានជំរឿសូម្បីសម្លកកោគេមិនអាចដឹងរសជាតិគ្រាន់តែឃើញទេហើយក៏មិនអាចដឹងរសជាតិគ្រាន់តែស្ទាបបានដែរមិនអាចដឹងរសជាតិគ្រាន់តែហិតទេដល់ទៅយកអណ្ដាតយកទៅភ្លក់មិនដឹងថាអូអានេះញ៉ាំមិនយើទៅតែឆ្ងាញ់មែនគ្រាន់តែឃើញផ្លែឈើមួយពីចម្ងាយយើងអាចដឹងថាផ្លែឈើនឹងជូរឬល្វីងបានទេសួរប៉ុណ្ណឹងចេះឆ្លើយដែរមើលឃើញផ្លែឈើមួយដែលយើងមិនធ្លាប់ស្គាល់តែយើងអាចដឹងរសជាតិវាថាល្វីងឬជូរជាន់បានទេអត់ទេហ្នឹងពុទ្ធសាសនានេះយើងគ្រាន់តែមើលរូបភាពខាងក្រៅក៏អត់ស្គាល់ដែរមិនបីគ្រាន់តែឃើញលោកសង្ឃស្មុតតែស្គាល់ពុទ្ធសាសនាទេមិនគ្រាន់តែឃើញវត្តស្មុតតែស្គាល់ពុទ្ធសាសនាទេនេះជារូបភាពខាងក្រៅនៃអ្នកកាន់តាមតែប៉ុណ្ណោះហើយអ្នកកាន់តាមហ្នឹងវាមានមនុស្សល្អវាមានមនុស្សអាក្រក់មនុស្សអាក្រក់ទៅប្រព្រឹត្តអាក្រក់នៅក្នុងចំណោមអ្នកកាន់ពុទ្ធសាសនាយល់ថាពុទ្ធសាសនាអាក្រក់មែនទេវាមានទោសនឹងពុទ្ធសាសនាប្រែថាម៉េចពុទ្ធសាសនានិងសាសនាប្រែថាជាពាក្យបង្រៀនជាពាក្យព្រៀងផ្ដៅរបស់ពុទ្ធមានការចោទពីសាសនាដទៃខ្លះគេថាអត់កាន់ទេពុទ្ធសាសនានាំឲ្យមនុស្សផឹកស្រាមនុស្សលេងល្បែងនឹងគឺអត់ស្គាល់ពុទ្ធសាសនានិយាយត្រឹមសិល5មួយមិនសម្លាប់សត្វមិនលួចទ្រព្យមិនប្រព្រឹត្តខុសក្នុងកាមេមិនកុហកមិនផឹកសារាជាសិលគ្រឹះថ្នាក់ក្រោមបំផុតនៅក្នុងសាសនាសាសនាណានាំឲ្យផឹកសារាសាសនាណានាំឲ្យបាញ់គ្នាមានតែការហាមទាំងអស់ហើយអញ្ចឹងអ្នកប្រព្រឹត្តអំពើហ្នឹងរឿងអីរឿងគេអត់កាន់តាមគេអាចយកផ្លាកយកមកពាក់អញ្ចឹងទៅនេះគ្រាន់តែយល់ខ្លះៗថាទ្រង់ទ្រីនៃពុទ្ធសាសនានេះមិនអាចមើលឃើញពីភាពខាងក្រៅហើយវិនិច្ឆ័យថាសាសនានឹងយ៉ាងម៉េចទេត្រូវតែសិក្សាគួរបានស្ដាប់ផងទៅហើយមានការសាកសួរទៅបើឲ្យសួរអត់សួរទៅទៀតអញ្ចឹងរឿងជាតិមុខជាតិក្រោយនេះវាជារឿងមានពិតប្រាកដមានម្សិលមិញគឺមានថ្ងៃនេះមានម្សិលមិញគឺមានថ្ងៃនេះមានថ្ងៃនេះគឺមានថ្ងៃស្អែកហើយការវិវត្តទៅនៃតំណអាយុជីវិតហ្នឹងវាមានពិតប្រាកដវាមិនមែនអ្នកណាជាអ្នកសាងឡើងនៅជីវិតរបស់សត្វលោកទេជំនឿដ៏ឆោតលំងរបស់សត្វលោកដែលយល់ថាជីវិតសត្វលោកមានអ្នកបង្កើតយើងគិតមើលបើសិនជាមានអ្នកបង្កើតមែនអ្នកដែលអស្ចារ្យមែនបើសិនជាខ្លួនគេជាព្រះកើតមកគិតជាកូនព្រះបើសិនជាទេវតាអ្នកបង្កើតកើតមកគិតជាទេវតាហើយបើសិនជាមនុស្សមានអំណាចយុទ្ធសាស្ត្ររឹតអំណាចខ្លាំងមិនចាំបាច់បង្កើតមនុស្សក្រមនុស្សខ្វាក់មនុស្សក្បិនតាំងពីកំណើតទេអ្នកខ្លះគួរតាំងពីកំណើតស្អីបង្កើតដែរហើយបើពេលនឹងបង្កើតឲ្យគួរតើព្រះនឹងជាបុគ្គលប្រភេទម៉េចយុត្តិធម៌ទេអានឹងយើងមានបញ្ញាយើងពិចារណាចឹងយើងមិនបានជំរឿក្នុងពុទ្ធសាសនាប៉ុន្តែជាបទពិចារណាផ្ដើមដំបូងក្នុងការចូលទៅអាស្រ័យនៅពុទ្ធសាសនាណាមួយពីជីវិតយើងនឹងត្រូវការសុខភាពផ្លូវចិត្តម្យ៉ាងទៀតមិនមែនតែត្រឹមតែសុខភាពផ្លូវកាយទេយើងនឹងជួបសេចក្តីទុក្ខច្រើនប្រការយើងចង់សប្បាយយ៉ាងណាតែយើងជៀសពីចាក់ពីឈឺពីស្លាប់អត់បានឯការវិនិច្ឆ័យការប្រត់ប្រាស់ជៀសអត់បានដូច្នេះយើងត្រូវការវត្ថុមួយយ៉ាងគឺជំនួយផ្លូវចិត្តណាហើយបើសិនជាយ៉ាងនេះទៅទៀតឧទាហរណ៍ថា
បង្កើតចាត់លោកនឹងឲ្យលំបាកសិនហើយបានទៅជួយក្រោយអាហ្នឹងវាមិនខុសពីពេទ្យម្នាក់ដែលចេះល្បិចបង្កើតមេរោគហើយបានរកថ្នាំមកព្យាបាលទេបង្កើតមេរោគឲ្យយើងឈឺហើយបានមកព្យាបាលយើងឲ្យជាតើគ្រូពេទ្យនឹងបានមានគុណសម្បត្តិមកពីណាអានេះប្រសិនបាទតែតាមពិតពាក្យថាធម្មជាតិជាតិនឹងប្រតិកើតធម្មៈនឹងប្រតិធម្មតានៃធម្មជាតិគឺបង្កើតសត្វលោកដោយការផ្សំធាតុនីមួយសូម្បីនៅក្នុងគ្រឿងវិទ្យាសាស្ត្រក៏គេធ្វើរបស់មួយដោយការផ្សំធាតុច្រើនយ៉ាងនឹងមិនមែនឯងកើតជាឡានឯងកើតជាស្អីទេគេត្រូវផ្សំធាតុច្រើនយ៉ាងដូច្នេះរឿងជាតិមុខនេះវាមិនជារឿងអីគួរឲ្យលំបាកគិតទេឲ្យតែយើងយល់ពីរឿងកម្មផលកម្មផលដែលយើងប្រព្រឹត្តធ្វើរាល់ថ្ងៃនេះវានឹងឲ្យផលដូចជាយើងដាំដើមស្វាយអញ្ចឹងវាគ្រាន់ថាវាមិនងាយអីក្នុងការឃើញលទ្ធផលនៃដើមស្វាយទេប៉ុន្តែកាលណាដាំកាលណាខំស្រោចទឹកពេលដែលផ្លែមិនតាន់ចេញមិនអាចនរណាម្នាក់ទៅចំអល់ថាផ្លែវានៅតែនេះនៅត្រង់នោះបានទេលុះទៅដល់រដូវដល់កាលរបស់វាទៅផ្លែវាចេញបាននឹងយើងចង់ស្វែងយល់ពីជាតិមុខក៏ត្រូវតែស្វែងយល់ពីជាតិនេះថាតើយើងជាអ្នកចង់បានអត្តភាពអន់ក្រយ៉ាងហ្នឹងឬក៏យើងជាអ្នកដាក់ផែនទីឲ្យខ្លួនឯងថាត្រូវដំណើរជីវិតយ៉ាងណាយើងមើលអ្នកខ្លះកើតមកមានភាពកំសត់តាំងពីកំណើតហើយបើកើតមកឯងដូចជាវិញ្ញាណការដឹងមិនវិញ្ញាណហ្នឹងម៉ែឲ្យយើងឲ្យទេនិយាយដោយសន្មតគឺម៉ែឲ្យយើងជាអ្នកបង្កើតតាមពិតវិញ្ញាណការដឹងចាំរឿងរ៉ាវមិនមែនទៅតែកើតឡើងមួយជាតិហ្នឹងទេមិនខ្វះទេមនុស្សដឹងជាតិធ្លាប់លើគេនិយាយថាមនុស្សដឹងជាតិទេហ្នឹងហើយមនុស្សដឹងជាតិមកពីមានអីមកពីមានជាតិមុនហ្នឹងហើយបើសិនជាវិញ្ញាណហ្នឹងជាឪពុកអ្នកបង្កើតពេលដែលកើតកូនមួយបាត់វិញ្ញាណឪមួយពួកវិញ្ញាណឪទៅជាវិញ្ញាណកូនណាគឺពិតវាមិនមែនទេវាជាការសន្សំក្នុងសង្សារវដ្តពេលសង្សារវដ្តហ្នឹងបើតែមួយជាតិគេមិនហៅថាសង្សារវដ្តទេសង្សារវដ្តហ្នឹងគឺកើតស្លាប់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 អញ្ចឹងដល់រាបណាមិនទាន់អស់នៅតណ្ហាដែលជាខ្សែចំណងរបស់វណ្ណៈគឺនៅតែក្នុងការកើតស្លាប់អញ្ចឹងហើយដោយការសន្សំរបស់ព្រះសម្មាសម្ពុទ្ធ4អសង្ខ័យមកសានខាត់ហ្នឹងនៅក្នុងសង្សារវដ្តហើយបើថាមានតែវិជាតិហ្នឹងស្លាប់តែវិជាតិហ្នឹងហើយចប់អាហ្នឹងយើងមិនបាច់ធ្វើបន់អីទេដើររំការ៉ាអូខេឲ្យអស់ដៃដូចគ្នាម៉ែកុំចាំបាច់បួសសឹកទៅយកប្រពន្ធឲ្យបាន10កើតអេកមកឯណាក៏កើតទៅអាហ្នឹងវាបើសិនជាមានតែមួយជាតិណាហ្នឹងចុះបើមានតែមួយជាតិស្វ័យមិននឹងមានឈ្មោះថាវត្តសង្សារជាមហាសមុទ្រទុក្ខអានឹងគ្រាន់តែជាបទពិចារណាខ្លះប៉ុណ្ណឹងហើយវិនិច្ឆ័យខ្លួនឯងថាតើជាតិមុខមានឬក៏មិនមានណាប៉ុណ្ណឹងមានអីទៀតខ្ញុំកណាសូមសួរបងថាមានពាក្យមួយគេនិយាយថាម៉ែឪតែងតែអប់រំទូលមានកូនព្រៀនប្រដៅកូនឲ្យបានល្អខំប្រឹងរកស៊ីចិញ្ចឹមកូននោះមិនមែនដើម្បីកូនទេគឺដើម្បីខ្លួនឯងពីព្រោះថានៅពេលដែលកូននោះមាននៅពេលកូននោះបានល្អទៅនៅពេលដែលគាត់ចាស់ទៅកូននោះនឹងផ្ដល់លទ្ធផលល្អចំពោះគាត់គណៈនឹងការនិយាយនឹងត្រឹមត្រូវហើយមិនជាការខុសទោសអីទេដោយព្រះធម៌ក៏សម្ដែងចឹងដែរថាមិនមានការស្រឡាញ់អ្វីឲ្យខ្លាំងជាងស្រឡាញ់ខ្លួនឯងណដ្ឋិអត្តសមੰពេមាជាធម្មជាតិដែលមានពិតតែមិនជាការខុសទោសអីទេប៉ុន្តែយើងត្រូវតែបែងចែកគុណនិងទោស
ឲ្យបានច្បាស់លាស់នៅក្នុងការដែលការចិញ្ចឹមកូនបើសិនជាមិនមែនជាគុណដូចជាចិញ្ចឹមជ្រូកអាហ្នឹងគិតទៅប្រយោជន៍ខ្លួនគាត់មែនចិញ្ចឹមជ្រូកពេលជ្រូកធំឡើងលក់អាហ្នឹងគឺថាជ្រូកឯងពេលគេយកទៅគេកាប់សម្លាប់យ៉ាងណាគាត់អត់មានទៅយំព្រោះជ្រូកងាប់ទេអាហ្នឹងគឺចិញ្ចឹមដោយមិនមានគុណជាដាច់ខាតជាទោសទៅទៀតហៅថាមិច្ឆាជីវៈចិញ្ចឹមដូចគ្នាចិញ្ចឹមមាន់ឲ្យបាយឲ្យទឹកស៊ីអញ្ចឹងប៉ុន្តែមាន់ឯងធំថ្លឹងឡើងឆេងមេឃហ្នឹងឆេងមេឃហ្នឹងពោឲ្យជ្រូកឲ្យមាន់ណាហើយពេលទៅគេយកទៅអាលក៏គាត់មានទៅតាមយំទេអត់ទេចិញ្ចឹមកូនគឺដើម្បីគាត់ពុះមុខពុះមាត់គឺថានឹងត្រូវប៉ុន្តែសេចក្តីអាណិតរបស់គាត់មានក្នុងកូននឹងមានពិតប្រាកដឥឡូវគេមកតដឹងកូនគាត់យកថ្លៃប្រហែល$500ឬ$1000ឲ្យគេហើយប៉ុន្តែគាត់កាត់ដាច់ទេគាត់កាត់ដាច់ដូចលក់ជ្រូកទេអត់ទេអានឹងវាខុសគ្នាអញ្ចឹងជាធម្មតាគឺមនុស្សយើងធ្វើអ្វីដើម្បីខ្លួនឯងពិតមែនហើយអត្តតថੰប្រថេនៈគឺត្រូវតែគិតប្រយោជន៍ខ្លួនឯងនិងអ្នកដទៃបធននិយាយថាគិតប្រយោជន៍ខ្លួនឯងនិងអ្នកដទៃហើយសភាពពិតកែប្រែឲ្យទៅគិតអ្នកដទៃជាងខ្លួននោះគឺវាមិនអាចទៅបានទេមុននឹងគិតប្រយោជន៍ដល់អ្នកដទៃបានគឺត្រូវតែយើងនឹងរស់យើងនឹងមានជីវិតហើយបើយើងអត់ជីវិតខ្លួនឯងផងយើងទៅជួយអ្នកដទៃមិននឹងបាននឹងជាការពិតប្រកបអញ្ចឹងហើយគាត់ចង់ឲ្យកូនល្អក៏ដើម្បីកិត្តិយសគាត់ល្អត្រឹមត្រូវហើយបើកូនអាក្រក់គាត់កើតទុកជាមួយពួកគាត់ខ្មាស់គេនឹងត្រឹមត្រូវតែមិនជាខុសអីទេប៉ុន្តែអាទឹកចិត្តគាត់ស្រឡាញ់នោះជាគុណបើមិនមែនជាគុណដូចការចិញ្ចឹមជ្រូកហ្នឹងឃើញជ្រូកជឿគាត់ចាក់ថ្នាំចាក់អីឲ្យជ្រូកគាត់ខ្លាចអីមិនគោលដៅខ្លាចជ្រូកងាប់ទេខ្លាចងាប់មិនប៉ុន្តែខ្លាចខាតនឹងទៅជ្រូកងាប់លក់បានថោកឃើញទេតែជ្រូកងាប់លក់បានថោកហ่ะថ្លឹងសាច់លក់បានថោកហើយគាត់ព្រួយរឿងហ្នឹងទៅមានគាត់ទៅសំណោះជីវិតជ្រូកមានណាដែលជ្រូកងាប់ហើយយំនោះណាឃើញខុសគ្នាទេនិយាយប៉ុណ្ណឹងឃើញខុសគ្នាទេទឹកចិត្តម៉ែឪនិងចិត្តគាត់ចិញ្ចឹមកូនហ្នឹងមកគេឲ្យជៀនមួយដល់សង្សារគេមិនមែនអីទេគេចង់បានរឿងផ្សេងមិនដូចម៉ែឪទេម៉ែឪទិញកវលឲ្យកូនឃើញកូនពាក់ទៅស្អាតគាត់សប្បាយចិត្តអត់មានចង់បានអីពីកូនទេគឺខុសគ្នាអញ្ចឹងណាគិតចិត្តរបស់ម៉ែឪហ្នឹងត្រឹមត្រូវនិយាយហ្នឹងប៉ុន្តែកុំនិយាយឲ្យដើម្បីរំលឹកគុណហ្នឹងព្រោះមនុស្សយើងដែលអាចទៅជាមនុស្សល្អបានហ្នឹងគឺដោយសារដឹងគុណហ្នឹងឯងនេះគុណហ្នឹងយើងមិនអាចរំលឹកបានទេហើយដែលថាចិញ្ចឹមដើម្បីខ្លួនឯងហ្នឹងក៏ពិតហើយព្រោះមនុស្សយើងរស់នៅត្រូវការសង្គមក្រុមគ្រួសារមួយក្នុងប្រធមក៏អញ្ចឹងដែរមានប្តីមានប្រពន្ធនឹកព្រួយចង់បានកូនហើយបានកូនហើយចិញ្ចឹមកូននឹកថាខ្លួនចាស់ទៅបានចូលកូនជួយទំនុកបំរុងអានោះប្រធមក៏សម្ដែងអញ្ចឹងហើយប៉ុន្តែខណៈពេលដែលគាត់មានចិត្តមេត្តាករុណាចំពោះកូននោះពេលដែលកូនគាត់ចាស់ទៅមិនបានដឹងគុណក៏ដោយគាត់មិនបានទៅដាក់តំណេឲ្យកូនស្លាប់យ៉ាងណាទេជួនកាលមិនហ៊ានទៅនិយាយប្រាប់គេទៀតខ្មាស់គេអញ្ចឹងឲ្យទឹកចិត្តគាត់ដែលមានគុណហ្នឹងវាអញ្ចឹងមិនអាចពិវេកបានថាគាត់មិនមានគុណទេនិយាយនឹងត្រូវប៉ុន្តែឲ្យត្រូវក្នុងលក្ខណៈកុំរំលឹកគុណតែប៉ុណ្ណោះហ្នឹងស្ដាប់យល់ទេប៉ុណ្ណាខ្ញុំពិចារណាខ្ញុំសួរព្រះអង្គនៅសំណួរមួយមានបុគ្គលជាច្រើនគេច្រើននិយាយថានិយាយទៅបុគ្គលដែលកាន់សាសនាដទៃគេច្រើនរិះគន់សាសនាព្រះពុទ្ធថាក្នុងមួយឆ្នាំធ្វើបុណ្យច្រើនហើយការធ្វើបុណ្យហ្នឹងត្រូវចំណាយនៅបច្ច័យរបស់គេច្រើនអញ្ចឹងខ្ញុំកណាចង់ឲ្យព្រះអង្គបកស្រាយនៅគុណសម្បត្តិនៃការធ្វើបុណ្យច្រើននឹងក៏ជាបញ្ហាមួយដែលតែងតែកើតនៅជុំវិញសាសនានេះតាមពិតរឿងដែលត្រូវធ្វើបុណ្យវាមិនតាក់ទងតែនឹងការចំណាយលុយកាក់ទេដូចជាការស្ដាប់ព្រះធម៌
តាមបបតាមវិទ្យុសិក្សាពេលដែលយើងបង្អោនចិត្តល្អគឺឈ្មោះថាបុណ្យបុណ្យមិនមែនលុយទេមកពីយើងគិតថាទៅធ្វើបុណ្យអស់លុយអញ្ចឹងអត់យល់ពុទ្ធសាសនាទៀតហើយធ្វើជាអ្នកដឹកនាំអាចារ្យអីហ្នឹងក៏ច្រើនតែទីក្បាលមីក្រូមរៃលុយអត់បាននិយាយធัวឲ្យគេស្ដាប់ដឹកនាំគេឲ្យល្អអាហ្នឹងដែលធ្វើឲ្យសាសនានឹងអន់ថយផងដែរព្រោះរឿងធ្វើបុណ្យហ្នឹងមិនមែនត្រឹមតែមានតាក់ទងនឹងការអស់លុយហ្នឹងមាន10ឥឡូវចាំទៅធ្វើបុណ្យក្នុងសាសនានេះមាន10មិនមានតែមួយរឿងអស់លុយហ្នឹងទេមួយគឺធ្វើទានហ្នឹងដើមគេអាហ្នឹងវាតាក់ទងនឹងអស់មែនហើយចាប់ពីទី2ទៅដល់ទី10អត់មានអស់លុយទេទី2សិលហ្នឹងចេតនាវាចាការសម្លាប់សត្វដោយឲ្យអភ័យដល់សត្វទាំងឡាយត្រូវសម្លាប់ក៏ឲ្យអភ័យដោយផ្សាយចិត្តមេត្តាអាហ្នឹងទីបុណ្យដល់ពិតប្រាកដមានអស់លុយអីគ្រាន់តែឲ្យគេបានសុខណាមិនបៀតបៀនគេហ្នឹងតាំងតែមិនសម្លាប់គេហ្នឹងជាបុណ្យមួយភាវនាចម្រើនចិត្តស្ងប់មិនរំជើបរំជួលហើយវិយាវច្ចៈគោរពអោនលំទោនសភាពជាអ្នកទុនខ្លួនចំពោះម៉ែឪចំពោះអ្នកមានសិលគួរជាទីស្រឡាញ់ថ្វាយបង្គំព្រះអត់អស់លុយទេកិច្ចការដែលត្រូវធ្វើមានច្រើនទៀតចឹងមិនអបជាយណៈគោរពអោនលំទោនមួយទៀតវិយាវច្ចៈជួយខ្នះខ្នែងបោកច្រាស់កុដិសាលាវិហារទីសាធារណៈជាថ្នល់មុខផ្ទះយើងនឹងក៏ដោយតាំងចិត្តថាឲ្យវាស្អាតរាប់ភ្នែកអ្នកដទៃវាផ្ដើមចេញពីចិត្តល្អណាព្រោះបុណ្យនោះទោះបីមានរូបភាពយ៉ាងណាក៏ដោយតែសង្កត់ធ្ងន់ត្រង់ដែលចិត្តល្អសន្តានបណាតិសោថេតិតបញ្ញាធម្មជាតិដែលជំរះសន្តានចិត្តឲ្យល្អឈ្មោះថាបុណ្យហ្នឹងអីនឹងតេតួនឹងការបំរើខ្នះខ្នែងនឹងបុណ្យដែរមួយទៀតបតិទានយើងធ្វើសេចក្តីល្អហើយយើងឲ្យអ្នកដទៃនឹងបានសប្បាយចិត្តដូចដែលយើងធ្វើល្អដែរឲ្យគេអនុមោទនាតាមចែកបុណ្យឲ្យគេអានោះជាបុណ្យមួយបែបទៀតហៅថាបតិទានហើយបត្តានុមោទនាទៀតយើងត្រេកអរនឹងគេបានសេចក្តីល្អទៀតឃើញតើគេមានសភាពដឹងគុណម៉ែឪយើងអត់ទៅចំណែនគេទេយើងអបអរសាទរញ៉ាំងចិត្តរបស់យើងឲ្យជ្រះថ្លាជាមួយគេឃើញគេធ្វើល្អញ៉ាំងចិត្តរបស់ខ្លួនឲ្យល្អតាមគេជាបុណ្យមួយទៀតហៅថាបត្តានុមោទនាហ្នឹងហើយមួយទៀតធម្មទេសនាការសម្ដែងធម៌ចិត្តជាបុណ្យមួយដឹកនាំអ្នកដទៃឲ្យធ្វើល្អប្រយ័ត្នបញ្យល់គេបាច់ឡើងលើក្រែអញ្ចឹងទេនាំគេឲ្យធ្វើល្អឲ្យចេះដឹងគុណម៉ែឪអានោះជាបុណ្យមួយមានអស់លុយអង្កាអីណាសិតតែរឿងអត់អស់លុយទេកន្លែងហ្នឹងមួយទៀតធម្មទេសនាធម្មសវនៈការស្ដាប់អវាទល្អដោយការសម្ដែងពធអញ្ចឹងបងប្អូនគិតមើលស្ដាប់មួយក្រេប៉ុណ្ណឹងយើងតាំងចិត្តស្ដាប់អោយល្អយើងមានចំណេះចិត្តដឹងយើងនឹងស្វែងយល់កាន់តែច្រើនកុំខ្លាចរឿងស្ដាប់ធម៌ហ្នឹងអត់មានស្ដាប់ហើយនោះយើងជឿអីទេតែយើងមកយើងចេះដឹងត្រង់ដែលបានចេះហ្នឹងជាបុណ្យមួយនៅក្នុងវិជាដែលប្រសិជ្ជៈតោណាហើយមួយទៀតទឹកថោជកម្មៈតម្រង់ទឹកថេឲ្យត្រូវគឺធ្វើល្អបានល្អធ្វើអាក្រក់គឺលទ្ធផលអាក្រក់គ្រាន់តែញ៉ាំទឹកថេឲ្យត្រង់ប៉ុណ្ណឹងជាបុណ្យមួយដែរអញ្ចឹងតាកតួងនឹងទានខាងដើមតែមួយតែប៉ុណ្ណោះហើយទានហ្នឹងដែលយើងធ្វើហ្នឹងវាទល់តែឲ្យម្ចាស់ទានហ្នឹងយល់ថាគណៈខ្លះដែលមានការលះបង់ទៅក៏ជាការនាំឲ្យមានសេចក្តីសប្បាយផ្លូវចិត្តរឿងធ្វើទានហ្នឹងខ្លាចអស់សម្រាប់អ្នកមិនទាន់យល់ច្បាស់ពីរឿងកម្មផលហ្នឹងគឺខ្លាចអស់ដូចជាគេខ្លាចពឹសអាសេរពស់អញ្ចឹងពស់អាសេរពឹសអញ្ចឹងហ្នឹងប៉ុន្តែដល់កាលណាយល់ច្បាស់មែនទេណាមានតែធ្វើរហូតដល់គេហាមព្រោះយើងគិតមើលទ្រព្យសម្បត្តិអីដែលយើងខំហួងហែងណាស់ហ្នឹងងាប់ទៅមានបានយកទៅណាបើយល់ថាជាតិមុខមានដូចយើងដាក់ចំនួនជួយអញ្ចឹងជាតិហ្នឹងដែលមិនទាន់ងាប់ក្នុងជីវិតហ្នឹងណាទៅទីហៅថាត្រូវទិញតពួនមកលក់មិនស្រាប់បានតពួនមកលក់ទេត្រូវតែចំណាយទុនហើយព្រោះបើមិនចំណាយទុនបានតពួនមកលក់ទេអត់ទេណាអញ្ចឹងត្រូវចំណាយទុនអីផែនអីបានគេមិនខ្លាចក្នុងការចំណាយដូចជាព្រោះស្រូវ
យកស្រូវយកតង្តៅយកទៅបាយក្នុងស្រែហេតុអីបានគេមិនស្ដាយពូជស្រូវហ្នឹងព្រោះគេដឹងថាផលពិតជាមានដូច្នេះកាលណាបើគេឃើញផលធំជាងការចំណាយគឺគេអត់ស្ដាយក្នុងការចំណាយទេហ្នឹងហើយបននឹងនឹងជាប់ទៅតាមសន្តានយើងបដិសន្ធិមកមានវិចអីទៅទេបើបននឹងដែលយើងធ្លាប់សន្សំមកត្រូវបដិសន្ធិក្នុងតកូលអ្នកមានអីចឹងអន្តរអ្នកចាត់ចែងឲ្យទៅសាបនគេឲ្យទានហ្នឹងឃើញទេមនុស្សដែលគេយល់ច្បាស់ពីរឿងហ្នឹងទៅគេអត់ចាំបាច់នឹងពិចារណាទៅយល់កន្លែងហ្នឹងហើយដូច្នេះក្នុងការដឹកនាំអ្នករតីឲ្យធ្វើទានហ្នឹងក៏ត្រូវតែពន្យល់គេឲ្យយល់ថារឿងកម្មផលហ្នឹងវាមានពិតប្រាកដដូចអ្នកទៅបង្រៀនឲ្យគេធ្វើស្រូវចឹងអ្នកកំណាញ់អត់ព្រមយកស្រូវយកទៅព្រោះហើយទីបំផុតវាអត់ទៅរហូតហ្នឹងជួនកាលយើងថាដឹងលទ្ធផលនៅកន្លែងណាឧទាហរណ៍មួយឲ្យស្ដាប់ឲ្យបើយល់អ្នកមានប្រាជ្ញាគុំពិចារណាបានឆ្នាំនេះយើងអត់ស្រូវបរិភោគទេអត់មានស្រូវសម្រាប់កិនកទទួលទានដាំបាយទុកមកពីឆ្នាំមុននោះអត់បានធ្វើស្រូវហើយដល់ឆ្នាំហ្នឹងស្រូវវានៅតិចហើយស្រូវវានៅតិចហើយគេមកប្រាប់យើងថាបើចង់បានស្រូវវាទល់តែធ្វើស្រែហើយទៅធ្វើស្រែវាទល់តែសាបត្រួសអញ្ចឹងអាស្រូវនឹងមកតៅពីតៅហ្នឹងមិនហ៊ានហូបទេយកទៅត្រួសក្នុងស្រែហើយក៏ខ្លាយជាមនុស្សអត់ទៅក្នុងរយៈពេលដែលស្រូវមិនតាន់ទុំពី3ខែដែរបានទុំរយៈកាលរបស់វាហើយយកព្រោះទៅអស់យើងស្ដាយក្រោយហ្នឹងគុំទៅយកទៅព្រោះគុំអីបាទអស់ហើយណាមានមនុស្សជាច្រើនធ្វើបុណ្យហើយគុំបុណ្យអត់តាន់ជួយសោះវាមិនតាន់ដល់ឱកាសរបស់វាអញ្ចឹងណាហើយយើងសួរថាតើការដែលអត់ពេលហ្នឹងមកពីព្រោះស្រូវហ្នឹងឬក៏មកទុកឆ្នាំមុនយើងមិនធ្វើមកពីយើងអត់បានធ្វើឆ្នាំមុនបានវាមកអត់ឆ្នាំនេះតែការធ្វើឆ្នាំនេះលទ្ធផលវានឹងបានប្រហែលខែទៀតឯណោះនឹងការសាបព្រួបណ្ដោះពូជបុណ្យហ្នឹងគឺជាប់ទៅតាមសន្តានអញ្ចឹងស្ដាប់យល់ទេចាបើយល់តើអត់ប្រសែងបែបនេះคลิกមកប៉ុណ្ណឹងចាបងខ្ញុំសូមឲ្យបានស្គាល់នៅរឿងពិតរបស់ជីវិតដោយអាស្រ័យនៅសាសនានេះសូមកុំមើលពីត្រង់ត្រេខាងក្រៅសូមឲ្យបានស្ដាប់ទៅយើងនឹងយល់ដឹងទាំងអស់គ្នាមិនខានសូមឲ្យខ្លាយជាកុលបុត្រខ្មែរដែលមានប្រាជ្ញាស្មារតីពិចារណាក្នុងរឿងហេតុផលជានិច្ចតទៅសូមអនុមោទនា